សួស្តីអ្នកទាំងអស់គ្នានេះគឺជា Preco Monster Son Y008 ជាផលិតផលស្តង់ដារមកពីប្រទេសថៃហើយក៏ជា model មួយដែលកំពុងតែមានការគាំទ្រនិងពេញនិយមប្រើសម្រាប់អ្នកប្រើប្រាស់ផងដែរទទួលបានការគាំទ្របែបនេះមិនមែនវាជួយតែទៅលើសំឡេងច្រៀងឲ្យពីរោះតែប៉ុណ្ណោះនោះទេអ្វីដែលគួរចាប់អារម្មណ៍ខ្លាំងទៅលើ Preco មួយនេះនោះគឺសមត្ថភាពទៅលើការកែសំឡេងសាច់ភ្លេងរបស់វាតែម្ដងវាអាចធ្វើការរំញោចសំឡេងបបាស់ឲ្យបានខ្លាំងហើយបន្សុទ្ធសំឡេងអុកដោយមិនឲ្យសំឡេងច្រៀងឬក៏សំឡេងអេកុយចូលទៅកាន់គ្រប់បាស់នោះឡើយនិយាយឲ្យចំទៅ Preco មួយនេះវាមានសមត្ថភាពខ្ពស់ក្នុងការសេរ៉េទៅលើ Low Mid High អាចបែងចែកសំឡេងសាប់អុកនិងធុងសងដាច់ចេញពីគ្នាបានយ៉ាងល្អបបាស់បានខ្លាំងសំឡេងលឺច្បាស់ហើយក៏ពីរោះផងដែរដូចនេះហើយបានជា Preco មួយនេះវាស័ក្តិសមសម្រាប់ប្រើសម្រាប់ចាក់បាស់តាមភូមិឬប្រើសម្រាប់ប្រគំតន្ត្រីដូចជាអូកេសអូកាដង់ជាដើមហើយ Voice 008វាប្រើប្រាស់ Bluetooth version 4.0 អាចចាប់ចម្ងាយរហូតដល់15ម៉ែត្រហើយយើងក៏អាចធ្វើការចាក់បទចម្រៀងតាមរយៈរន្ធ USB ឬក៏ប្រើ AUX Audio Control សម្រាប់ធ្វើការចាក់បទចម្រៀងក៏បានដែរមួយទៀតនោះ Preco មួយនេះអាចធ្វើការភ្ជាប់ទៅនឹងកាមេរ៉ាយើងបានប្រសិនបើលោកអ្នកត្រូវការ Live នៅលើបណ្ដាញសង្គមផ្សេងៗនោះ Premiere មួយនេះគឺអាចបញ្ជូនសំឡេងលោកអ្នកចូលទៅក្នុងការ Live របស់លោកអ្នកបានយ៉ាងល្អតែម្ដង Voice 008វាគឺជាប្រភេទ Preco Analog នោះទេដូចនេះហើយវាមិនចាំបាច់ត្រូវការកុំព្យូទ័រដើម្បីធ្វើការគ្រប់គ្រងនោះឡើយការប្រើប្រាស់វិញក៏មិនសាមញ្ញនោះដែរងាយស្រួលក្នុងការប្រើប្រាស់ហើយវាក៏អាច support ជាមួយនឹងគ្រប់ series bass karaoke mixer ampli គ្រប់ series និងឧបករណ៍ bass ជាច្រើនទៀត Preco Monster Sound LY008 មួយនេះមានការធានាទៅលើគុណភាពចែងច្បាស់លាស់ចេញពីក្រុមហ៊ុនរយៈពេល1ឆ្នាំពេលលោកអ្នកមកជាវសូមកុំភ្លេចរឿងមួយគឺសួររកបានធានាដើម្បីបញ្ជាក់ថាជាផលិតផលសុទ្ធចេញពីក្រុមហ៊ុន 100%សម្រាប់ Preco Monster Sound មួយនេះលោកអ្នកយកយ៉ាងណាដែរប្រសិនជាត្រូវការប្រភេទ Preco សម្រាប់ប្រើជាមួយនឹងបាសធំនោះសូមកុំភ្លេចតាក់ទងមកកាន់ហាងយើងខ្ញុំមេឡូនេះឬមកកាន់ក្រុមបណ្ដាចែកចាយលក់បន្តផលិតផល Monster Sound ដែលនៅជិតលោកអ្នកបំផុតសូមអរគុណសម្រាប់ការទស្សនា